រឿងតើតេញសៀវភៅថ្ងៃមួយតាឲ្យលួយខ្ញុំនិងប្អូនប្រុសហើយនិយាយថាចៅយកលួយនេះទៅតើតេញសៀវភៅអានយើងទាំងពីរអ្នកសបាយរីរាយខ្លាំងណាស់ពួកយើងទាំងពីរអ្នកចូលចិត្តអានសៀវភៅពួកយើងគិតថាតើពួកយើងគួរតើតេញឯលើតើពួកយើងគួរចាំតើតេញទៅក្រៅតើពួកយើងគួរតើតេញថ្ងៃនេះតើពួកយើងគួរតើតេញនៅថ្ងៃស្អែក ពួកយើងក៏សម្រេចចិត្តថាទៅទិញឥឡូវតែម្ដងតើពួកយើងគួរទៅផ្សារធំតើពួកយើងគួរទៅហាងតូចតើពួកយើងគួរទៅជាមួយនៅណាម្នាក់តើពួកយើងគួរទៅម្នាក់ឯងពួកយើងក៏សម្រេចចិត្តថាទៅទិញនៅហាងតូចហើយទៅតែពីរនាក់ទេពួកយើងចូលចិត្តហាងលក់សៀវភៅតូចវាជាហាងតូច ពន្តែមានសៀវភៅច្រើនពូអ្នកលក់ចូលចិត្តពួកយើងគាត់តែងតែជួយពួកយើងរោគសៀវភៅតាខ្ញុំគូទិញសៀវភៅដែលមានរូបច្រើនតាខ្ញុំគូទិញសៀវភៅដែលមានរឿងច្រើនតាខ្ញុំគូទិញសៀវភៅស្ដ່າງខ្ញុំមិនដឹងទិញមួយណាទេពួកយើងមិនដឹងថាត្រូវទិញសៀវភៅណាទេអ្នកលក់យើងដាក់ពួកយើងហើយនិយាយថាតាមស្រួល មកតាមពូនក៏ម្ដងនេះជាសៀវភៅអំពីសັດម្ដងនោះជាសៀវភៅអំពីម៉ាស៊ីនហើយសៀវភៅនៅខាងនោះនិយាយអំពីសង្គ្រាមឬយកសៀវភៅណាមួយដែលក្មួយចង់បានតើខ្ញុំឬយកសៀវភៅខ្លះប្អូនប្រុសខ្ញុំក៏រើសបានសៀវភៅខ្លះដែរខ្ញុំអង្គុយលើអឹតប្អូនប្រុសខ្ញុំអង្គុយលើកៅអីហើយពួកយើងក៏ចាប់ផ្ដើមអានសៀវភៅអានហើយអានទៀតនៅទីនេះមានភាពស្ងប់ស្ងាត់គ្មានសម្លេងរំខានទេ ១ម៉ោងបានកន្លងផុតទៅ២ម៉ោងក៏បានកន្លងផុតទៅពួកយើងនៅអានសៀវភៅដែរចុងក្រោយពួកយើងដឹងថាត្រូវទិញសៀវភៅណាស់ហើយ ពូអ្នកលក់សៀវភៅញឹមដាក់ពួកយើងខ្ញុំយកសៀវភៅក្រាស់មួយក្បាលដែលមានរឿងចរានប្អូនប្រុសខ្ញុំយកសៀវភៅធំមួយក្បាលដែលមានរូបភាពចរានពួកយើងរត់ទៅផ្ទះរកលោកតាពួកយើងលាងលើក្រែរបស់លោកតាលោកតាយកដៃដាក់លើស្មាពួកយើងបងតប់មកពួកយើងចាប់ផ្ដើមអានសៀវភៅអានហើយអានទៀត រឿងតើតេងសៀវភៅចាប់ដោយបរិបោសុំអរគុណដែលបានស្ដាប់ដល់ចាប់សូមចុច subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត